ជំរាបសួរបងប្អូនតើថ្ងៃនេះមកបង្ហាញជាមួយនឹងប្រភេទទឹកសាប៊ូ The best ប្រចាំហាងគឺជាប្រភេទសាប៊ូ VIP លាងចានណាបងប្អូនប្រចាំហាងប្រចាំសិប្បកម្មយើងតែម្ដងហើយខ្ញុំបញ្ជាក់ជូនទឹកសាប៊ូនេះគឺខាងយើងខ្ញុំមានបោះជាប្រភេទទឹកសម្រាប់បងប្អូនយកទៅជ្រក់ធ្វើ brand អឺអាជីវកម្មផ្ទាល់ខ្លួនបងប្អូនក៏បានដែរហើយទឹកសាប៊ូនេះបងប្អូនគឺពពុះច្រើនខ្លាំងមែនទែនហើយបងប្អូនមើលអាសាច់ភាព កំហាប់ទៅគឺល្អខ្លាំងមែនតើអានេះជាប្រភេទចានបងប្អូនដែលប្រឡាក់គឺចានជាប្រភេទយើងញ៉ាំស៊ុបណាហើយខ្ញុំចាក់ទឹកសាប៊ូតែម្ដងហ្នឹងឯងបងប្អូនលើអេប៉ុងហ្នឹងតែជំរះបានច្រើនខ្លាំងមែនតើហើយពពុះគឺអត់ដាច់តែម្ដងបងប្អូនគឺពពុះច្រើនហើយការសម្អាតគឺសម្អាតបានល្អខ្លាំងមែនតើសម្រាប់អឺកដង4លីត្រនេះគឺខាងសកម្មមានការ promotion បងប្អូនមកកដងតម្លៃតែ18000ទេហើយមានបងប្អូនយកពីកដងគឺខាងខ្ញុំ free សេវាដឹកជូន25ខេត្តក្រុងបងប្អូនសម្រាប់បងប្អូនដែលមានតម្រូវការចង់បានយកប្រភេទប្រើតាមផ្ទះហើយសំចៃខ្លាំងណាបងប្អូនយើងប្រើតែមួយតំណក់ឯតែយើងជំរះបានច្រើននេះនៅនៅឆ្នាំងអីទេបងប្អូនតែខ្ញុំថតបានទៅត្រឹមចានអញ្ចឹងណាត្រឹមការសម្អាតចានបងប្អូននេះនេះយើងចាប់ផ្ដើមសម្អាតជាមួយនឹងទឹកស្អាតបងប្អូនគឺស្អាតខ្លាំងមែនទែនហើយអត់មានល្អិលជាប់ចានទេណាបងប្អូនហើយអញ្ចឹងបើសិនជាបងប្អូនត្រូវការចង់បានកំងអឺត្រឹមតែ2កដងសាកឯងបងប្អូនអាចសាកបានណាគឺខ្ញុំ free សេវាដឹកនៅក្នុងក្រុងនិយាយទៅ25ខេត្តក្រុងហើយយើងសម្អាតហើយអត់មានល្អិលជាប់ចានទេណានេះគឺយើងកលែងតែម្ដងម្ដងហើយគឺដាច់ពពុះដាច់ល្អិលតែម្ដងបងប្អូនទាំងអស់គ្នាតែមើលបងប្អូនមើលសភាពចានណាបងប្អូននេះចានក្រោយពេលយើងលាងហើយគឺភ្លឺអានេះអាអារូបនេះគឺចានយើងប្រឡាក់បងប្អូនគឺខ្លាញ់បងប្អូនអាចមើលខ្លាញ់គឺល្ងើមជាប់ចានតែម្ដងតែដល់ពេលយើងសម្អាតហើយបងប្អូននេះឃើញទេអត់មានស្អិតជាប់ចានទេយើងចង់និយាយថាចានគឺកាន់មកអត់មានល្អិលណាបងប្អូនមើលឃើញខ្ញុំកាន់ដៃដៃតែពីរឲ្យកាន់ចាន4 3 4ណាទាំងលព្រាទាំងសមអីគឺអត់មានជ្រុះទេអញ្ចឹងបញ្ជាក់ថាវាអត់ល្អិតចាំបងប្អូនមកកដង18000ពីរគិតពីរកដងខាងខ្ញុំ free សេវា25ខេត្តក្រុងអរគុណបងប្អូនចង់បានអាចតាក់ទងតាម Telegram នេះបានអរគុណច្រើន។